ឯកសារជនជាទីមេត្រីនាថ្ងៃទី25ខែកុម្ភៈឆ្នាំ2023រដ្ឋបាលខេត្តព្រះសីហនុបានចេញសេចក្តីប្រកាសព័ត៌មានអំពីករណីប្រជាពលរដ្ឋចំនួន250គ្រួសារទន្ទ្រានកាន់កាប់ដីកម្មសិទ្ធិស្របច្បាប់របស់អ្នកដទៃនៅស្រុកព្រៃនប់ខេត្តព្រះសីហនុរដ្ឋបាលខេត្តព្រះសីហនុនៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2023បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់អំពីករណីប្រជាពលរដ្ឋប្រមាណ250គ្រួសារដែលមានការពាក់ព័ន្ធលើទីតាំងដីកម្មសិទ្ធិស្របច្បាប់របស់ធនាគារកាណាឌីយ៉ាមានទីតាំងស្ថិតនៅភូមិចំណោតរៀមឃុំបត្រាំងស្រុកព្រៃនប់ខេត្តព្រះសីហនុរដ្ឋបាលខេត្តព្រះសីហនុសូមបញ្ជាក់ជូនដូចតទៅទីតាំងដីស្ថិតនៅក្នុងភូមិសាសឃុំបត្រាំងស្រុកព្រៃនប់ខេត្តព្រះសីហនុកន្លងមកបានចេញបានសម្គាល់សិទ្ធិប្រើប្រាស់ដីធ្លីនិងបានសម្គាល់សិទ្ធិកាន់កាប់អចលនវត្ថុចាប់តាំងពីឆ្នាំ1993រហូតដល់ឆ្នាំ1999ហើយម្ចាស់ដីដែលមានបានសម្គាល់សិទ្ធិនីមួយៗបានធ្វើការកាន់កាប់និងគ្រប់គ្រងដីជាបន្តបន្ទាប់រហូតមកលុះដល់ឆ្នាំ2006រាជរដ្ឋាភិបាលក៏បានកំណត់យកផែនទីគម្របព្រៃឈើឆ្នាំ2022ធ្វើជាគោលក្នុងនោះផ្ទៃដីមួយផ្នែកក្នុងខេត្តព្រះសីហនុក៏ស្ថិតនៅក្នុងផែនទីគម្របព្រៃឈើឆ្នាំ2002ផងដែរដែលចំពោះករណីប្រជាពលរដ្ឋប្រមាណ250គ្រួសារដែលមានពាក់ព័ន្ធលើទីតាំងដីកម្មសិទ្ធិស្របច្បាប់របស់ធនាគារកាណាឌីយ៉ាមានទីតាំងស្ថិតនៅភូមិចំណត់រៀមឃុំបត្រាំងស្រុកព្រៃនប់ខេត្តព្រះសីហនុមានប្រវត្តិដើមជាដីរបស់ឈ្មោះលងសាខននិងឈ្មោះសិនសុថាវីមានបានកម្មសិទ្ធិចំនួន3រួមមានលេខ CI 0532 C0533 CH0534ចុះថ្ងៃទី17ខែមករាឆ្នាំ1994ប៉ុន្តែនៅអំឡុងឆ្នាំ2019មានក្រុមមេខ្យល់បានបំផុសបំផលប្រជាពលរដ្ឋឲ្យចូលទន្ទ្រានកាន់កាប់លើទីតាំងដីខាងលើដោយសំអាងថាទីតាំងដីខាងលើនេះជាដីរបស់រដ្ឋការទន្ទ្រានយកដីនេះបានបង្កើតជារូបភាពលក់ទិញនិងផ្ទេរសិទ្ធិពីបុគ្គលម្នាក់ទៅបុគ្គលម្នាក់ទៀតដោយឯកសារពុំមានលក្ខណៈគតិយុត្តហើយក្រុមអនាធិបតីទាំងនោះបានប្រព្រឹត្តឯកសារដែលបង្កើតឡើងនេះទៅដាក់ពាក្យស្នើសុំអន្តរាគមន៍ទៅអាជ្ញាធរពាក់ព័ន្ធនឹងស្ថាប័នថ្នាក់ជាតិដើម្បីស្នើសុំកាត់ឈើដីចេញពីគម្របព្រៃឈើឆ្នាំ2002និងចេញបានកម្មសិទ្ធិជូនពួកគាត់លុះដល់ថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2020សាលាដំបងខេត្តព្រះសីហនុបានចេញដីកាសម្រេចបង្គាប់ឲ្យប្រគល់អចលនវត្ថុលេខ21តរ/20បង្គាប់ឲ្យឈ្មោះលងសាខននិងឈ្មោះសិនសុថាវីប្រគល់អចលនវត្ថុចំនួន3បានខាងលើឲ្យទៅធនាគារកាណាឌីយ៉ាក្រោយទទួលបានសិទ្ធិតាមដីកាសម្រេចរបស់សាលាដំបងខេត្តព្រះសីហនុធនាគារកាណាឌីយ៉ាបានស្នើទៅក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់សុំកាត់ឆ្កៀលដីចេញពីដែនគម្របព្រៃឈើឆ្នាំ2002ធ្វើអនុប្រយោគជាដីឯកជនរបស់រដ្ឋនិងផ្ដល់កម្មសិទ្ធិក្រោយមកនៅថ្ងៃទី31ខែធ្នូឆ្នាំ2021រាជរដ្ឋាភិបាលបានចេញអនុក្រឹត្យលេខ280អនុក្របសម្រាប់កាត់ឆ្កៀលដីចេញពីដែនគម្របព្រៃឈើឆ្នាំ2002និងប្រគល់ជូនធនាគារកាណាឌីយ៉ាគ្រប់គ្រងជាកម្មសិទ្ធិបន្ទាប់ពីទទួលបានអនុក្រឹត្យពីរាជរដ្ឋាភិបាលធនាគារកាណាឌីយ៉ាបានស្នើសុំបញ្ជីដីតាមនីតិវិធីហើយបានទទួលនៅវិញ្ញាបនបត្រសម្គាល់អចលនវត្ថុចំនួន2បណ្ណលេខ1802030301 0029និង1802030100030ចុះថ្ងៃទី17ខែមិថុនាឆ្នាំ2022ក្រោយទទួលបានកម្មសិទ្ធិស្របច្បាប់ធនាគារកាណាឌីយ៉ារួមជាមួយរដ្ឋបាលខេត្តព្រះសីហនុបានខិតខំធ្វើការសម្របសម្រួលដើម្បីដោះស្រាយគោលនយោបាយផ្ដល់ដីលោជូនប្រជាពលរដ្ឋដែលកំពុងតាំងទីលំនៅនិងអាស្រ័យផលជាក់ស្ដែងលើទីតាំងដីជាលទ្ធផលបងប្អូនប្រជាពលរដ្ឋមួយចំនួនធំបានឯកភាពទទួលយកនិងនៅសល់ប្រជាពលរដ្ឋមួយចំនួនតូចនៅបន្តជ
ឺតាមការញុះញង់ពីសំណាក់មេខ្លោងនិងមេខ្យល់ដែលបានធ្វើសកម្មភាពញុះញង់បំផុសបំផុលឲ្យប្រជាពលរដ្ឋនៅបន្តការទន្ទ្រានកាន់កាប់លើដីកម្មសិទ្ធិរបស់អ្នកដទៃពុំទាន់ទទួលយកគោលការណ៍ដោះស្រាយក្រោមការសម្របសម្រួលរបស់រដ្ឋបាលខេត្តព្រះសីហនុរដ្ឋបាលខេត្តព្រះសីហនុសូមអំពាវនាវដល់ប្រជាពលរដ្ឋទាំងអស់សូមឈប់ចាញ់បោកការឃោសនារបស់ក្រុមមេខ្យល់ឲ្យចូលទៅទន្ទ្រានកាន់កាប់ដីរដ្ឋនិងដីកម្មសិទ្ធិឯកជនរដ្ឋបាលខេត្តព្រះសីហនុនឹងចាត់ពិធានការច្បាប់យ៉ាងម៉ឺងម៉ាត់បំផុតចំពោះក្រុមមេខ្យល់ដែលមានបំណងបង្កចលាចលបំផុសបំផុលចលនាធបតីចូលទន្ទ្រានដីរដ្ឋនិងដីកម្មសិទ្ធិឯកជននៅលើទឹកដីនៃខេត្តព្រះសីហនុដោយគ្មានការលើកលែងឡើយ។